ดอกกอให้บางปูนดาวดอกกอดาวคลั่งดำดองบางปูนนี่ วิธีซ่าอันนี้คือกันเลยเพื่อจุกกับเอาจุกคลอดมาเส้นtrong cả nàyยังประหยัดอดพิ้วบางปูนคือยังด่ากระดาษรวมได้รวมเชิงเวียนะไอ้รวมกระตุ้ยสำคัญพวกขนาดดับเพลิงอีกครั้งบุกโมครั้งคือยังอะไรตบตัวจุกวิมินใครคลาเดินจังนะจังเลยนะคลาจังไปยังตบเบียดตบเบียดคือจันอัศมาเคได้คือคลอดตามดอมบางปูนกับสรุปอัตริยายรู้จิตหมดแบบโรยยางตามดอมบางปูนนี่จุกเราสับมา100%บางปูนcái thao tập lụa hiện tại xa hay cái đang tại chọc chặt ấy chọc môi mòn thì thành niên chân mòn tại hiện tại cầm mòn họ đo hết cái trong cầm mòn đo tiệt mòn để thải cái xa chân anh luôn mà bốn tinh bị khám ôn kia giống miền ca tây này trong tàu chân mòn này thì tăng miền ba lô hay chú vô miền bậc phong ba lô miền vô một bậc co ấy như nhai tê cái tha miền bậc phong ấy ba lô trong tàu ba lô chân mòn nè chẳng bọc ta cá cầm mong ba na thì nia chun mong thật chănคือđây bọc ôn ởนี้นี่จึงกัดตึกเต็มดองบางปูนนี่ครับประเภทลูกกระดองขนาดชมมุกบางปูนตามตัวมือกับโลจันบางปูนนี่ตะโนบางปูนโอ้ถ้าตะโนคลั่งเต็มดองบางปูนเนี่ยมือโจจำโจการมาผัดกุ้งซ้ำสเปียโรยจะมาโปรตะก้าไอ้กระมองบ้านแต่นี่ถ้าจุกกระโดดสดมันจะลอยแต่มันดอกนี่บางคนเนี่ยมือเรียงกีพอทาแต่โน้คลั่งแต่มันดอกนะโอ้ใช่ตัวเจ้าบางคนเลยนี่สะคลั่งนะเพชรจุกกระโดดสดมัน100%บางคนเนี่ยกูสบายบางคนเลยเนี่ยถ้าสู้ซับประมาณสุดตับการเราชมกูแต่ครูครั้งก็ได้ใบจำลองมาปนถ้าบอกว่าตัวข้าอาจจะมองบานแล้วมาปนที่เราเป็นเนื้อสู้ซับจำลองตัวชิดกิทามันอันเพชรบานถ้ามาปนตัวข้าอาจจะมองบานทีนี้ชุดเราสัก100%นะมาปนนะมือสาที่มาปนสาครั้งนี่ดีมาปนนี่กับหมอกับหมอเนี่ยเจ้ามาปนตัวข้าตามกรรมที่ไอ้อาจจะตัวบานนะมาปนเมียนกรรมที่ไซน์เปรนchụpគ្នាអីហ្នឹងដាក់ជាឲ្យដាក់ជូបកណ្ដោអាំងគឺថាស្បាច់ស្រួយស្រាប់ញ៉ាំម្ដងហើយគេថាចង់ញ៉ាំម្ដងទៀតម្ដងហើយជុំគ្នាសបាយរសជាតិក៏ឆ្ងាញ់សបាយជាមួយគ្រួសារហើយបូកជាមួយនឹងរសជាតិជូបកណ្ដោឆ្ងាញ់ទៀតធ្វើឲ្យគ្រួសារកាន់តែមានសុភមង្គលណាបងប្អូនអូចិត្តថាបណ្ដោខ្លាំងណាទូស្ដីបងប្អូនអតិជនរបស់ជួបដល់អាំងបើប្រទេសបាននេះបងប្អូនតំណងអត់នេះរឿងមកលុបពេចហើយមិនក្តៅអ៊ុំហ្មងឥឡូវរឿងមកលុបពេចថតមកឃើញពលឺរឿងស្អាតតិចនេះអញ្ចឹងបងប្អូនតើអាចកំងបានបងប្អូនជាប្រភេទជួបដល់សុទ្ធ100%បងប្អូនសុទ្ធមិនយកលុយគឺថាធានាជូនបងប្អូនអញ្ចឹងហ្មងនេះមើលតែភ្លើងយកដល់តែក្តៅប៉ុណ្ណាបងប្អូនអូយตะโนครั้งน้องครั้งเหมือนเต้นมองนะบางคนนี่ตัวกากับมองไอ้กับมองบ้านนี่คือชื่อกระโดดสด100%บางคนนี่อังต่อไปบางคนมือช่างตัวเราโอ้ท่าเราท่าดาวครั้งนะแต่มันไอ้ออกดำใบจุดมือยังคนละพีกยังตัวเราปุ๊บเปียออกสาขาจังไงถ้ามาป้อนตะกะกับมองบ้านนะคือประเภทจุกเราซัด100%มันซัดมันโยลอยจำลองได้บางปอนติชนบอลจุกเราอ่างบานเตะบาดนี่เรียบจำเช่นตัวเตะได้บางปอนนี่ทีนี้ชนบางปอนคือจุกเราซัด100%บางปอนนี่trong hai bông ôn là tại tôi mua chụp đòn phật nó bông ôn ai xong qua ban ta mình đại chân như tôi tối bông đại chân tôi tối hay cái tôi viết về như cái tôi viết cái tôi viết hai từ chia về nó chia tôi mình tên từ chia tôi nhé bông ôn hai chục một ruồi nó bông ôn chứ ở đây để tầm khăn cái từ chia tôi mòn bua chụp xe nó cứ việc chia việc thông cái bàng cho nên là sau tây bà ní cứ sắt mà rồi phía rồi mò bông ôn này mà này mưa sạch với cỏ sâu miên làสมัยคลังได้จังอันนี้มันชุบเราสดมา100%มองให้การจำคือจำได้บางปนเจี๊ยกัสกอยเราทางรถหลักดีบางปนโอ้ยบางปนเอ้ยมือตับเพลิงกับดวงตา
បណ្ណាក្តៅបណ្ណាដែរបងប្អូននេះរៀបចំចេញទៅជើងទី3ថាចេញរត់ថ្ងៃតែម្ដងបងប្អូននេះហើយបើថាពីនិយាយពីបាច់ស្រួយវិញគេថាស្រួយតាំងពីចុងគូតដល់ចុងច្រមុះស្រួយខ្លាំងតែម្ដងបងប្អូនតែមើលហើយវាស្រួយគេថាវាជាប្រភេទជក់កណ្ដោសុតដែរបងប្អូនហើយជាភាពធន់របស់ស្បែករបស់ជក់កណ្ដោសុតនេះគឺវាអាចស្រួយបាន3ទៅ4ម៉ោងបងខុសពីជ្រូកស្រែធម្មតាស្បែកវាស្រួយឬក៏ពួកជក់តកែបែកវាអត់សូវស្រួយបានយូរបងប្អូនតែ1ម៉ោងហ្នឹងអស់ហើយអាខ្លះក៏មិនបាន1ម៉ោងចឹងបងប្អូនតកែអាចម៉ោងបានទេបងប្អូនតោះបងប្អូនតោះចេញទៅទៀតហើយគេថាចេញទៅរាល់ថ្ងៃតែម្ដងបងប្អូនចេញគ្មានស្រៈគ្មានស្រានទេគេថាដោយសារតែយើងម៉ាកេធីងបែបលក្ខណៈពីមាត់មួយទៅមាត់មួយគឺមិនចេះដាច់មួយទេគេថាមិនចេះដាច់មួយតែម្ដងគេថាទំនុកចិត្តភ្ញៀវទិញគឺមានទំនុកចិត្តភ្ញៀវទិញគឺបោះតគ្នាអញ្ចឹងបងប្អូនបោះតគ្នាឆ្ងាញ់ពីមាត់មួយទៅមាត់មួយអញ្ចឹងការរស់ស៊ីគាត់អញ្ចឹងគឺរលូនតែម្ដងគឺគ្មានរអាក់រអួលទេបាទសួស្តីរបស់អតិថិជនជួបដល់អង្គបានទៅអស់គ្នាបាទនេះបងប្អូនរៀបចំចេញទៅបងប្អូននេះតំណងបងប្អូនគឺថាស្បែកកាត់ដើមឡើងស្រួយស្រឹបបដាបងប្អូននេះបងប្អូនរបៀបមើលជួបដល់អង្គគឺងាយស្រួលទេបងជួបដល់សុតណាបងប្អូនមើលទាវវាទូចចំោះស្រួយជើងតិចទូចហើយទៅវែងអាហ្នឹងហើយគឺជួបដល់ហ្មងជាពិសេសគឺជាវាហ្មងមិនងាយជួបណាបន្លំបាននេះបងប្អូនជាដូចជាទូចហ្មងចឹងបងប្អូនតើការអាចកំងបានណាបងប្អូនធានាជុកដល់សុត 100% ហ្នឹងបងប្អូនរសជាតិគឺថាឈ្ងុយឆ្ងាញ់ចុកមុតតែម្ដងពេលបងប្អូនទីជនមកជុកដល់អង្គមកទេបាទនេះទៅបងប្អូននៅជួយស្រាប់តែម្ដងនេះបងស្រាប់ចូលគូទៅក្បាលចូលគូទេស្រួយខ្លាំងមែនទែនបងប្អូននេះទៅថាអាចមកបានបងប្អូនធានាជុកដល់សុត 100% បងប្អូននេះមើលកង់នេះណាក៏ស្រួយដែរបងប្អូននេះក្នុងក្បាលចូលគូចឹងបងប្អូនតើការអាចមកបានធានាជុកដល់សុត 100% បងប្អូននេះទៅតម្លៃទៅនេះទៅរសជាតិអូស្រួយខ្លាំងបងប្អូននេះពូខ្លាំងគឺដាក់បាយចម្ដងបងប្អូន